ទស្សនីយភាពជំជីទីមេត្រីបាយងទៅតាមលោកមីងជីគូដែលជាអ្នកវិភាក smartphone ដល់ប្រ៣មួយរូបនោះគឺបានរំពឹងថាទូរស័ព្ទ iPhone 15 Pro Max និងคล้ายជាស៊េរីទូរស័ព្ទដែលលក់ដាច់ខ្លាំងបំផុតនៅក្នុងឆ្នាំ2023នេះ ក្រុមអ្នកវិភាគ smartphone ដល់ប្រ៣លោក Mingji Gu បាននិយាយថា iPhone 15 Pro Max នឹងលក់បានក្នុងចំនួនច្រើនប្រមាណ35ទៅ40%នៃចំនួនដាក់លក់សរុបរបស់ iPhone 15នៅឆ្នាំនេះលោករំពឹងថា iPhone 15 Pro Max នឹងកើនឡើងការលក់ចុះពី10ទៅ20%បើធៀបទៅនឹង iPhone 14 Pro Max នេះបាទតាមការជិញផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី30ខែសីហាឆ្នាំ2023 ចំណតាមម្នាក់វិភាកមីជីគូបានអះអាងថា iPhone 15 Pro Max នឹងក្លាយជា model ពេញនិយមបំផុតនៅក្នុងត្រកូល iPhone 15ដោយសារតែកាមេរ៉ា periscope បដាច់មុខរបស់វាកាមេរ៉ា periscope គឺជាប្រភេទកាមេរ៉ា telephoto ដែលប្រើ prism ដើម្បីពត់ពន្លឺដែលអនុញ្ញាតឲ្យ optical zoom បានកាន់តែធំដោយมันចាំបាច់បង្កើតទំហំទាំងមូលនៃកាមេរ៉ានោះទេនេះជាអត្ថប្រយោជន៍ដ៏សំខាន់បំផុតបើប្រៀបធៀបទៅនឹង model iPhone បច្ចុប្បន្នដែលត្រូវបានកំណត់ត្រឹម 3x optical zoom ប៉ុណ្ណោះ កាមេរ៉ា periscope នៅក្នុង iPhone 15 Pro Max មានពាក្យចម្ងាមអារម្មណ៍ថានឹងបដាល់នៅ optical zoom រហូតដល់ 5x ឬ 6x ដែលនឹងคล้ายជាការកែលំអគួរឲ្យកត់សង្កត់ជាង model បច្ចុប្បន្ននេះនឹងធ្វើឲ្យ15 Pro Max คล้ายជាកាមេរ៉ាដែលមានសមត្ថភាពខ្លាំងសម្រាប់ការថតរੂងនិង video នៃវត្ថុឆ្ងាយបន្ថែមពីលើកាមេរ៉ា periscope នេះ iPhone 15 Pro Max ក៏ត្រូវបានគេរំពឹងថានឹងមានការកែលំអបន្ថែម ទៀតជាមួយនឹងកាមេរ៉ាទុំហុំ48មេហ្គាភិចសែលនិងកាមេរ៉ាខាងមុខថ្មីជាមួយនឹងមុខងារអូតូហ្វូខុសគួរជម្រាបផងដែរថា iPhone 15 Pro Max ដែលមានកាមេរ៉ាភេរ៉ូស្កូបត្រូវបានគេរំពឹងថាជាម៉ូដែលដែលពេញនិយមបំផុតប្រចាំឆ្នាំ2023ដោយសារតែសមត្ថភាពអុបទីកលហ្ស៊ូមរបស់វាកាន់តែប្រសើរជាងមុនជាមួយនឹងគុណភាពរូបភាពច្បាស់ល្អនិងមុខងារកាមេរ៉ាអាចប្រើបានច្រើនជាងមុន